សូមចូលរួមរីករាយទស្សនាទិដ្ឋភាពទាំងស្រុងដែលថតបង្ហាញអំពីបរិវេណនៃវត្តគៀនជ្រៃក្រៅដូចតទៅនេះធម្មតាពុកម៉ែបងប្អូនអ៊ំពូមីងធ្លាប់តែបានទស្សនាអំពីបរិវេណនៃវត្តគៀនជ្រៃក្រៅតាមរយៈការធ្វើដំណើរថ្មើរជើងចូលទៅក្នុងបរិវេណនៃវត្តដើម្បីទស្សនាអំពីទិដ្ឋភាពទាំងស្រុងនៃវត្តមួយនេះតែឥឡូវនេះសុភវឌ្ឍនវិឡកបានពំនាំយកទិដ្ឋភាពទាំងស្រុងដែលផ្ដិតពីលើអាកាសចែកជូនបងប្អូនទស្សនាដូចតទៅនេះThank you.
សូមក្លិកភ្នែកមើលនៅម្ខាងផ្លូវគឺមានសាលាឃុំមានប៉ោស្តិ៍នគរបាលនិងមន្ទីរប៉ាក់បូករួមជាមួយនឹងទីតាំងមួយកន្លែងទៀតនោះគឺជាមណ្ឌលសុខភាពនៃឃុំគៀនជ្រៃដោយដែលបងប្អូនបានឃើញនៅក្នុងវីដេអូស្ដាប់គឺមានដើមឈើដុះហុំព័ទ្ធជុំវិញមានទាំងដើមឈើតូចមានទាំងដើមឈើធំផងដែរនេះជាបន្តបន្ទាប់មកនេះសូមទស្សនាជាមួយនឹងប្រែកមួយកន្លែងដែលស្ថិតនៅក្នុងភូមិគៀនជ្រៃឃុំគៀនជ្រៃស្រុកកំពង់សៀមក៏ដូចជាខេត្តកំពង់ចាមហើយក៏ស្ថិតនៅក្នុងរដូវវស្សាផងដែរបន្ទាប់ពីមានភ្លៀងធ្លាក់ជាច្រើនមេមកបណ្ដាលឲ្យដើមរុក្ខជាតិផ្សេងៗបានលាស់ត្រួយបៃតងខ្ចីបូករួមជាមួយនឹងទឹកប្រែកឡើងប្រពំមាត់ច្រាំងធ្វើឲ្យទិដ្ឋភាពបដូរផ្លាស់ពីរដូវប្រាំងដែលមានវីដេអូខ្ញុំបានថតបង្ហោះជាមួយនឹងផេកមួយទៀតឥឡូវគឺជាទិដ្ឋភាពមួយបែបផ្សេងដោយភ្ជាប់ជាមួយនឹងធម្មជាតិបៃតងត្រួយខ្ចីហេដ្ឋារចនាសម្ព័ន្ធនិងផ្ទះអ្នកស្រុកអ្នកភូមិធ្វើឲ្យទិដ្ឋភាពទាំងមូលមានបែបលក្ខណៈជាជីវៈចម្រុះអញ្ចឹងសូមទស្សនាដោយក្តីរីករាយជាមួយនឹងសុភវឌ្ឍនៈ vlog ទាំងអស់គ្នាសំណង់ទាំងអស់នៅក្នុងបរិវេណនៃវត្តគៀនជ័យក្រៅគឺសុទ្ធសឹងជាសំណង់ដែលនៅមានសភាពមាំទាំក៏ដូចជាស្រស់ស្អាតតែមានសំណង់មួយគឺជាសំណង់ដែលជាព្រះវិហារបើតាមយើងមើលពីខាងក្រៅទៅគឺឃើញដំបូលធ្លុះហើយក៏មានសភាពចាស់ទ្រុឌទ្រោមផងដែរសម្រាប់គណិតសាធារណជនគិតយ៉ាងណាដែរបើសម្រាប់មតិរបស់ខ្ញុំគួរក៏បីមានការជួសជុលឬក៏សាងសង់ឡើងសាជាថ្មីដើម្បីធានាសុខភាពដល់អ្នកដែលចូលទៅក្នុងដើម្បីគោរពបូជាទៅដល់ព្រះពុទ្ធព្រះអង្គផងដែរនោះបើសិនជាមានពាក្យលើសលោះឬក៏ខុសឆ្គងត្រង់កន្លែងណាក្នុងវីដេអូនេះសូមខន្តីអធិស្ឋានអភ័យទោសដល់សុភវឌ្ឍនៈ vlog ផងជាចុងក្រោយនៃវីដេអូសូមអរគុណនិងសូមគោរពលាជូនពរឲ្យអ្នកទាំងអស់គ្នារកទទួលទានមានបានកាកាវិកុមតិចតិចុំសុខដំរមនី